ได้เนี่ยตะงาគ្នាខ្ញុំឥឡូវនេះយកកូនមលីនៅផាតគេហៅថាមនីហាហាហ្វោចាំកន្លែងនេះធម្មតាគេហៅថាអីថ្មីជីសត្វអីហ្នឹងជីសត្វសមុទ្រចាំកន្លែងនេះគឺធម្មតាស្អាតសំឡងជីហើយជី Get back on, Dad. Get back on, Dad.